ពិភពលោកកំពុងដើរដល់ផ្លូវបំបែក48ម៉ោងចុងក្រោយដែលលោកដូណាល់ត្រាំទុកឲ្យអ៊ីរ៉ង់ចិត្តអស់ហើយតើគ្រាប់បែកកំទេចរោងចក្រអគ្គិសនីត្រូវចុចបង្ហោះនៅពេលណាកុំទាន់ដកភ្នែកឲ្យសោះព្រោះនេះលការមរណៈនៃសង្គ្រាមលោកកំពុងរាប់ថយក្រោយដល់ចំណុច0ហើយមជ្ឈមបូព៌ាឆេះហើយសមុទ្រប្រែជាពណ៌ឈាមហើយមេឃប្រែជាពណ៌ខ្មៅដោយផ្សាយមីស៊ីលលោកដូណាល់ត្រាំបោះសម្ដីចុងក្រោយថានឹងកំទេចឲ្យរៀបដល់ដីខណៈទេហេរ៉ង់បដិញ្ញាស្លាប់រស់បដូរជីវិតដើម្បីការពារទឹកដីតើពិភពលោកកំពុងដើរចូលទៅរកសង្គ្រាមលោកលើកទី3ឬយ៉ាងណាចូលមកដល់សប្តាហ៍ទី4នៃសង្គ្រាមដែលគ្មាននរណានឹកស្មានដល់រឿងរ៉ាវទាំងអស់បានចាប់ផ្ដើមកាលពីថ្ងៃទី28ខែកុម្ភៈនៅពេលដែលលោកដូណាល់ត្រាំបានបញ្ជាឲ្យមានប្រតិបត្តិការប្រយុទ្ធទ្រង់ទ្រាយធំការពីប្រហាររួមគ្នារវាងអាមេរិកនិងអ៊ីស្រាអែលបានធ្វើឲ្យទីក្រុងតេហេរ៉ង់ញ័ររន្ធត់អ្វីដែលរន្ធត់បំផុតនោះគឺការបាត់បង់មេដឹកនាំកម្ពុជាអាយ៉ាតុលឡាះអាលីខាមេនីដែលត្រូវបានសម្លាប់តាំងពីថ្ងៃដំបូងឥឡូវនេះអំណាចបានធ្លាក់ទៅលើក្នុងដៃកូនប្រុសរបស់លោកគឺម៉ូតាបាខាមេនីដែលកំពុងដឹកនាំការសងសឹកយ៉ាងសាហាវឃោរឃៅបំផុតគ្រប់ទិសទីគឺមានតែមីស៊ីលនិងដ្រូនអ៊ីរ៉ង់មិននៅស្ងៀមឡើយពួកគេបានបាញ់សម្រុកទៅលើអ៊ីស្រាអែលនិងមូលដ្ឋានទ័ពអាមេរិកនៅក្នុងតំបន់ឈូងសមុទ្ររហូតធ្វើឲ្យសេដ្ឋកិច្ចពិភពលោកផ្អើលឈុលបងប្អូននឹងទេថាហេតុអ្វីបានជាលោកត្រាំក្តៅស្ទឹកត្រជាក់ខ្លាំងម្ល៉េះនោះគឺដោយសារតែចកសមុទ្រហូម៉ូសដោយសារចកសមុទ្រនេះគឺជាសរសៃឈាមសេដ្ឋកិច្ចពិភពលោកដែលដឹកជញ្ជូនប្រេង1/5នៃតម្រូវការសកលឥឡូវនេះអ៊ីរ៉ង់បានប្រើល្បិចបិទច្រកនេះដោយប្រកាសថាបើកសម្រាប់តែមិត្តបិទសម្រាប់សត្រូវតំណាងអ៊ីរ៉ង់ប្រចាំអង្គការ IMO លោកអាលីម៉ូសាវីបានចេញមកនិយាយបែបឌឺដងថាការធ្វើនាវាចរគឺធ្វើបានលុះត្រាតែមានការសម្របសម្រួលសន្តិសុខជាមួយនឹងទីក្រុងតេហេរ៉ង់និយាយឲ្យចំបើចង់ឆ្លងកាត់ត្រូវសួរអ៊ីរ៉ង់សិនការនេះបានធ្វើឲ្យតម្លៃប្រេងលើលោកហក់ឡើងដល់កម្រិតខ្ពស់បំផុតនៅក្នុងរយៈពេល5ឆ្នាំនិងធ្វើឲ្យអឺរ៉ុបវិលមុខជាមួយនឹងតម្លៃអូស្មန်ឡើងដល់35%ត្រឹមតែមួយសប្តាហ៍ប៉ុណ្ណោះកាលពីថ្ងៃសៅរ៍កន្លងទៅលោកត្រាំបានដាក់អសានវាតដ៏រន្ធត់មួយបើក្នុងរយៈពេល48ម៉ោងចកសមុទ្រហូម៉ូសមិនបើកពេញលេញនោះទេសហរដ្ឋអាមេរិកនឹងបើកការវាយប្រហារកំទេចរោងចក្រអគ្គិសនីរបស់អ៊ីរ៉ង់ឲ្យរៀបដល់ដីដោយចាប់ផ្ដើមពីរោងចក្រធំជាងគេមុនគេតើអ៊ីរ៉ង់ខ្លាចទេចម្លើយនោះគឺអត់ទេអ្នកនាំពាក្យកងទ័ពអ៊ីរ៉ង់លោកវីរៈសេនីអាប់រ៉ាហ៊ីមសូហ្វាហ្ការីបានតបវិញភ្លាមៗថាបើហ៊ានតែប៉ះរោងចក្រថាមពលរបស់អ៊ីរ៉ង់នោះហេដ្ឋារចនាសម្ព័ន្ធថាមពលបច្ចេកវិទ្យាព័ត៌មាននិងរោងចក្រចម្រោះទឹកស្អាតរបស់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តក្នុងតំបន់ក៏ត្រូវខ្លាចជាផេះផង់ដូចគ្នានេះគឺជាការលេងហ្គេមវាស់ស្ទង់ចិត្តគ្នាដែលមហាគ្រោះថ្នាក់បំផុតងាកមកមើលហេតុការណ៍ដ៏គួរឲ្យសង្ស័យមួយនៅប្រទេសបារ៉ែនដែលជាសម្ព័ន្ធមិត្តដៃថែបរបស់អាមេរិកវិញការផ្ទុះដ៏សាហាវនៅសង្កាត់មហាហ្សាកូស៊ីត្រាបានធ្វើឲ្យជនស៊ីវិលរាប់សិបនាក់រងរបួសដំបូងឡើយអាមេរិកនិងបារ៉ែនបានចោទថាជាស្នាដៃដ្រូនអ៊ីរ៉ង់ប៉ុន្តែការស៊ើបអង្កេតស៊ីជម្រៅពីវិទ្យាស្ថាន Modulbury ដែលតទទួលបាននោះបានបង្ហាញថាពិតជារន្ធត់មួយផ្សេងទៀតតាមរយៈការវិភាគរូបកាយដបនិងវីដេអូកាមេរ៉ាសុវត្ថិភាពមីស៊ីលដែលផ្ទុះនោះទំនងជាបាញ់ចេញពីមូលដ្ឋានទ័ព Patriot របស់សហរដ្ឋអាមេរិកនៅក្នុងក្រុង Rifa ទៅវិញទេតើវាគឺជាការបាញ់ខុសបច្ចេកទេសឬជាការចាប់ស្ទាក់ដែលបរាជ័យទោះបីជាបារ៉ែនព្យាយាមបិទបាំងដោយនិយាយថាវាជាការជោគជ័យក្នុងការចាប់ស្ទាក់ដ្រូនប៉ុន្តែផុសតាំងនៅលើដីបង្ហាញថាមីស៊ីល Patriot របស់ខ្លួនឯងទៅវិញដែលបានបង្កការខូចខាតដល់ផ្ទះសម្បែងប្រជាជននេះគឺជាចំណុចរសើបដែលអាមេរិកព្យាយាមលាក់បាំងជាដាច់ខាតសង្គ្រាមនេះលែងនៅត្រឹមតែអ៊ីរ៉ង់និងអ៊ីស្រាអែលទៀតទៅហើយកាលពីថ្ងៃសៅរ៍អ៊ីរ៉ង់បានបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយរហូតដល់4000គីឡូម៉ែត្រសម្ដៅទៅលើមូលដ្ឋានទ័ព Desigo Garcia របស់សហរដ្ឋអាមេរិកនិងអង់គ្លេសនៅក្នុងមហាសមុទ្រឥណ្ឌានេះគឺជាសារព្រមានថាមានកន្លែងណាដែលមានសុវត្ថិភាពសម្រាប់អាមេរិកឡើយទន្ទឹមនឹងនេះនៅភាគខាងជើងអ៊ីស្រាអែលក្រុមហេបូឡាដែលគាំទ្រដល់អ៊ីរ៉ង់ក៏កំពុងវាយសម្រុកយ៉ាងខ្លាំងក្លាផងដែរមនុស្សជាង1000នាក់បានស្លាប់ក្នុងប្រទេសលីបង់ខណៈដែលអ៊ីស្រាអែលបញ្ជាឲ្យកំទេចផ្ទះសម្បែងនិងស្ពាននានានៅភាគខាងត្បូងលីបង់ដើម្បីកាត់ផ្តាច់លំហូរផ្គត់ផ្គង់អាវុធសូម្បីតែសម្ដេចប៉ាប់លីអូក៏បានចេញមកអំពាវនាវដោយសោកសៅថាសង្គ្រាមនេះគឺជាភាពអាម៉ាស់របស់មនុស្សជាតិបំផុតបងប្អូនជ្រាបទេសង្គ្រាមលើកនេះបានបង្ហាញនៅមេរៀនយោធាដ៏គួរឲ្យភ្ញាក់ផ្អើលបំផុត
អ៊ីរ៉ង់បានប្រើប្រាស់យុទ្ធសាស្ត្រយកខ្លាញ់ជ្រូកជាយកខ្លាញ់ជ្រូកដោយបានចេញត្រូននៅតម្លៃថោកថោត្រឹមតែប្រមាណ$1000ដើម្បីបង្ខំឲ្យអាមេរិកនិងសម្ព័ន្ធមិត្តបាញ់មីស៊ីលចាប់ស្ទាក់ Patriot ដែលមានតម្លៃរហូតដល់$4000លានក្នុងមួយគ្រាប់នេះគឺជាការវាយប្រហារបំបែកបំបាក់សេដ្ឋកិច្ចយោធានៅពេលដែលអាមេរិកកាន់តែការពារអាមេរិកកាន់តែខាតបង់មិនត្រឹមតែប៉ុណ្ណោះព្រឹត្តិការណ៍នៅបារ៉ែនដែលបង្ហាញថាបច្ចេកវិទ្យាទំនើបរបស់មហាអំណាចលេខ1ក៏មានចំណុចខ្សោយខ្លះផងដែរមីស៊ីល Patriot ដែលអាមេរិកអះអាងថាគ្មានអ្វីឆ្លងផុតបែរជាមានការបាញ់ខុសបច្ចេកទេសទៅវិញរហូតធ្លាក់កំទេចផ្ទះសម្បាញ់ប្រជាជនសម្ព័ន្ធមិត្តទៅវិញតើនេះគឺជាកំហុសបច្ចេកទេសឬមកពីអាមេរិកដែលកំពុងបាត់បង់ម្ចាស់ការក្នុងសមរភូមិដ្រូនងាកមកមើលតំបន់អាស៊ីយើងវិញសង្គ្រាមនៅច្រកសមុទ្រ Hormuz មិនមែនជារឿងឆ្ងាយខ្លួនសម្រាប់បណ្ដាប្រទេសនៅក្នុងតំបន់ឡើយមហាអំណាចសេដ្ឋកិច្ចអាស៊ីដូចជាចិនឥណ្ឌាជប៉ុននិងកូរ៉េខាងត្បូងកំពុងអង្គុយលើភ្នក់ភ្លើងព្រោះពួកគេពឹងផ្អែកស្ទើរតែទាំងស្រុងលើការនាំចូលប្រេងនិងឧស្ម័នពីតំបន់មជ្ឈិមបូព៌ានៅពេលដែលសរសៃឈាមសេដ្ឋកិច្ចមួយនេះត្រូវបានខ្ទប់តម្លៃដឹកជញ្ជូនទំនិញតាមកប៉ាល់ទូទាំងពិភពលោកនឹងហក់ឡើងភ្លាមៗដែលវានឹងឲ្យរុញច្រានតម្លៃទំនិញគ្រប់មុខឡើងថ្លៃកប់ពពកនេះគឺជាវិបត្តិសង្វាក់ផ្គត់ផ្គង់សកលដែលអាក្រក់បំផុតចាប់តាំងពីទសវត្សរ៍ទី70មកបើសង្គ្រាមនេះនៅតែបន្តអូសបន្លាយដល់សប្តាហ៍ទី5ឬទី6ពិភពលោកទាំងមូលអាចនឹងជួបប្រទះវិបត្តិអតិផរណាដ៏សាហាវដែលធ្វើឲ្យកម្លាំងទិញរបស់ប្រជាជនគ្រប់រូបត្រូវបានធ្លាក់ចុះហើយសេដ្ឋកិច្ចពិភពលោកដែលកំពុងផុយស្រួយអាចនឹងដួលរលំសារជាថ្មីម្ដងទៀតនេះគឺជាមហន្តរាយសេដ្ឋកិច្ចដែលគ្មាននរណាម្នាក់អាចទាំងផុតឡើយសំណួរដ៏ធំនៅពេលនេះគឺសួរថាតើលោកដូណាល់ត្រាំពិតជាហ៊ានកំទេចរោងចក្រអគ្គិសនីអ៊ីរ៉ង់ដោយតែសម្ដីដែលលោកបានបង្ហោះនៅក្នុងបណ្ដាញសង្គមមែនដែរឬទេកុំភ្លេចថាលោកត្រាំគឺជាអ្នកនយោបាយដែលចូលចិត្តប្រើល្បិចការទូតបែបសង្គ្រាមចិត្តសាស្ត្រប៉ុន្តែក្នុងកលៈទេសៈដែលកងទ័ពអាមេរិកកំពុងសម្រុកទៅកាន់តំបន់ឈូងសមុទ្រយ៉ាងគំហុកបែបនេះអ្វីក៏អាចកើតឡើងបានដែរតេហេរ៉ង់បានត្រៀមខ្លួនរួចរាល់សម្រាប់យុទ្ធសាស្ត្រស្លាប់រស់ជាមួយគ្នាបើអាមេរិកហ៊ានធ្វើឲ្យអ៊ីរ៉ង់ងងឹតសូនឈឹងអ៊ីរ៉ង់ក៏នឹងធ្វើឲ្យអាមេរិកបាត់បង់មូលដ្ឋានទ័ពនិងរោងចក្រចម្រោះទឹកស្អាតនៅក្នុងតំបន់ដូចគ្នាមជ្ឈិមបូព៌ានឹងក្លាយជាទីស្មោះស្ម័គ្រដ៏ធំបើការសម្រេចចិត្តខុសតែមួយវិនាទីកាត់ឡើងបងប្អូនជាទីមេត្រីអ្វីដែលយើងបានរៀបរាប់តាំងពីដើមមកមិនមែនគ្រាន់តែជាសង្គ្រាមធម្មតានោះទេប៉ុន្តែវាជាការផ្លាស់ប្ដូរសណ្ដាប់ធ្នាប់ពិភពលោកទាំងមូលនៅពេលដែលមហាអំណាចលែងប្រើតុកចរចាហើយបែរជាមកប្រើមាត់កណ្ដុងនិងការគំរាមកំហែងកំទេចហេដ្ឋារចនាសម្ព័ន្ធស៊ីវិលជាថ្នូរនឹងជ័យជំនះនោះមានន័យថាពិភពលោកបានឈានចូលដល់យុគៈដ៏គ្រោះថ្នាក់បំផុតហើយសង្គ្រាមរវាងលោកដូណាល់ត្រាំនិងអ៊ីរ៉ង់មិនមែនត្រឹមតែជាការវាយប្រហារគ្នាលើសមរភូមិនោះទេតែវាគឺជាសង្គ្រាមអុកឡុកសន្តិភាពធម្មពលនិងសុខសន្តិភាពស្បៀងរបស់មនុស្សជាតិទាំង8000លាននាក់ប្រសិនបើកម្មជ្រួចភិរដ្ឋទៅតែបន្តបាញ់ខុសគោលដៅហើយដ្រូនអ៊ីរ៉ង់នៅតែបន្តបិទគប់សរសៃឈាមសេដ្ឋកិច្ចសមុទ្រនោះមិនយូរទេភាពចលាចលនឹងរាលដាលដល់គ្រប់ច្រកល្ហកនៃពិភពផែនដីសំណួរចុងក្រោយដែលយើងត្រូវសួរខ្លួនឯងថាតើពិភពលោកនឹងសល់អ្វីខ្លះបើសង្គ្រាមនេះឈានដល់ចំណុចដែលមិនអាចវិលត្រឡប់ក្រោយបានតើលោកអ្នកយល់យ៉ាងណាដែរតើវាសនាពិភពលោកនឹងធ្លាក់នៅក្នុងភ្លុកភ្លើងសង្គ្រាមលោកដែរឬទេសូមបញ្ចេញមតិយោបល់របស់អ្នកនៅខាងក្រោមវីដេអូនេះភ្លាមៗប្រសិនបើលោកអ្នកចង់ដឹងរឿងរ៉ាវបន្តនៃសមរភូមិនេះសូមចុច like ហើយនិង share និងកុំភ្លេចជួយចុច subscribe និងដាក់រូបកណ្ដឹងដើម្បីកុំឲ្យរំលងវីដេអូថ្មីៗជាបន្តទៀត